ចាសូមគោរពសូមអញ្ញាជំរាបសួរបងប្អូនពុកម៉ែទាំងអស់គ្នាដែរចាចាថ្ងៃនេះដែរខ្ញុំមកមួយលោកឡានចាមានអាត់តោសមួយគ្រឿងទៀតហើយចាទំកាត់ចូលថ្មីថ្មីបងប្អូនចាឆ្នាំ2000ចាឡើង01បងប្អូនណាចាប្រើមកប៊ិនបងប្អូនណាចាម៉ាស៊ីនធំប្រអប់លេខធំបងប្អូនចាចាឡានស្អាតលះតែម្ដងឡាននេះបងប្អូនចាផ្លាកលេខចាភ្នំពេញចា 2T ចា4304ចាផ្លាកលេខអែមទៀតបងប្អូនណាចា ចាអញ្ចឹងសម្រាប់បងប្អូនអំពូមីងពុកម៉ែ25ខេត្តក្រុងចាដែលកំពុងតែស្វែងរកចាប់ប្រភេទឡាន Hyundai Atoz ចាឆ្នាំ2000ចាពណ៌ក្រហមចាឡាយប្រភេទនេះដែរបងប្អូនណាចាសូមបងប្អូនពុកម៉ែតំណាក់តំណងមកទូរស័ព្ទនាងខ្ញុំអាមួយលោកឡានចាទូរស័ព្ទនាងខ្ញុំមាន2ប្រព័ន្ធបងប្អូនណាចាខ្ញុំដាក់ចំណងជើងនិងក្រុមការឡាយចាហើយចំពោះលេខ Telegram នាងខ្ញុំនោះចាលេខ010 22 63 63ចា បងប្អូនមានចំណាប់អារម្មណ៍ចាសូមអេត Telegram ចាឬ call ចាទីតាំងនាងខ្ញុំនៅភ្នំពេញបងប្អូនណាចាចាឡានស្អាតលះបងប្អូនឡាននេះបងប្អូនចាយើងតុបតែងបងប្អូនណាចាចាកញ្ចក់យើង UV ហើយចាតើទឹកមានរួចបងប្អូនចាហើយកលាកង់នៅថ្មីហើយយ៉ាន់យើងយ៉ាន់គីម៉ូនីងបងប្អូនណាចាស្អាតបងប្អូនចាអែមែនតែនចាមិនថាសាច់ដាច់សាច់ថ្នាំនៅស្អាតអែមណាឡាននេះចាចាឥឡូវខ្ញុំនៅលំអិតជូនបងប្អូនពុកម៉ែទស្សនាបងប្អូនណាចាបងប្អូនមើលចាប់ពីយ៉ាន់នេះទៅបងប្អូនចាអែមចាកាឡាកង់ក៏នៅថ្មីបងប្អូនចានៅថ្មីនៅកាឡាឯសាច់ដែកស្អាតចាអែមជូតបងប្អូនណាចាស្អាតខ្ជូតតែម្ដងឡាននេះបងប្អូនចាចាចឹងវឺតវឺតបងប្អូនពុកម៉ែចាដែលស្រឡាញ់ប្រភេទឡានហើយដែលអតោមកអត់ខកជើងចាអែមឡាននេះចាហើយកាត់ចូលថ្មីថ្មីក៏ថតជូនបងប្អូនពុកម៉ែទស្សនាតែម្ដងចាសាច់ដែកស្អាតចាយ៉ាន់គីម៉ូនីងបងប្អូនចាចាជាគៀងអីនៅថ្មីបងប្អូនចាអែមតែម្ដងស្អាតបែបខ្ជូតចាសម្រាប់បងប្អូនពុកម៉ែដែលគាត់យកទៅប្រើលក្ខណៈគ្រួសារតូចមួយល្មមបងប្អូនណាចាហើយតម្លៃវាសមរម្យបងប្អូនចាតម្លៃមិនស្មើនឹងតម្លៃម៉ូតូផងបងប្អូនចាចាបងប្អូនពុកម៉ែចំណេញចាចំណេញទី1បងប្អូនពុកម៉ែជិះបានច្រើនគ្នាចាចំណេញទី2បងប្អូនមានមញ៉េស្ដាប់មានម៉ាស៊ីនត្រជាក់ចាមានមញ៉េ Bluetooth ហើយទៀតបងប្អូនឡាននេះបងប្អូនចាចំណេញទី3នោះបងប្អូនមិនបារម្ភត្រូវក្តៅត្រូវខ្យល់ទៅតែភ្លៀងទេបងប្អូនចាខែ5ខែ6នេះគឺដល់ខែរដូវភ្លៀងបងប្អូនណាចាអញ្ចឹងបងប្អូនជិះកូនឡានវាសុវត្ថិភាពបងប្អូនណាចាមិនល្អិលមិនត្រូវទឹកត្រូវខ្យល់ទៅភ្លៀងទេបងប្អូនចាគឺសុវត្ថិភាពតែម្ដងចាអែមណាហើយឯកសារឡានយើងមានគ្រប់ទាំងអស់បងប្អូនណាចាមិនថាពុនផ្លូវឈៀកមានមកកាផ្លេតែម្ដងចាឯកសារបងប្អូនមើលពុនផ្លូវ2025ចាឆ្នាំផលិតចាឆ្នាំ2000ចាឈៀកឆ្នាំ2028បងប្អូនចាឯកសារយើងមានមកកាផ្លេតែម្ដងអត់មានខ្វះទេចាអែមណាចាដល់បងប្អូនពុកម៉ែមើលកាឡាកង់មួយជំនាញទៀតហើយបងប្អូនពុកម៉ែដែលគាត់តែងតែតាមដានមើលការ live របស់ខ្ញុំភេមួយលូតឡានបងប្អូនដឹងហើយចាការ live របស់ខ្ញុំគឺខ្ញុំតែងតែ live លម្អិតចាតែលាក់លៀមទេចា live លម្អិតជូនបងប្អូនពុកម៉ែមើលគ្រប់កលកលាទាំងអស់ចាតែមែនតើបងប្អូនមើលនេះចាសាច់ដៃអីមានពុកច្រេះទេចាឥឡូវខ្ញុំបង្ហាញបាតទេបងប្អូនណាចាចាបាតខ្ចីបងប្អូនណាចាបាតអែមចាចាហើយឥឡូវមកមើលចង្គៀងខាងក្រោយបងប្អូនណាចាចង្គៀងថ្មីបងប្អូនចាឆ្នាំ2000ឡើង01បងប្អូនមើលតែចង្គៀងក៏ដឹងដែរបងប្អូនណាចាយើងឡើងសេរីហើយចាអែមចាមានកតុយត្រីខាងក្រោយរួចទៀតណាបងប្អូនណាចាអែមមែនតើឥឡូវបងប្អូនពុកម៉ែបើមើលខាងក្នុងចាចាខាងក្នុងស្អាតបងប្អូនណាចាសិនតិចអីអែមចាម៉ាស៊ីនត្រជាក់ប្រអប់លេខអែមចាចាម៉ាស៊ីនធំប្រអប់លេខធំបងប្អូនមើលកន្លែងនេះចុចណាបងប្អូនណាចាម៉ាស៊ីនធំហើយមីញ៉េ Bluetooth អីមានហើយមួយសេតហើយចាចឹងបងប្អូនពុកម៉ែអត់បារម្ភទេឡានយើងរៀបចំឲ្យភ្លឹងហើយចាហើយពុកអីកម្មញ៉ៃស៊ីនបងប្អូនណាចាកម្មញ៉ៃស៊ីននៅថ្មីចាអែមែនតែនចាចិញ្ចាំងទ្វារវាយើងដូចប៊ីស្តូបងប្អូនណាចាស៊ុបពើដូចប៊ីគេប៊ីស្តូដែរចាសំពុកកម្មញ៉ៃស៊ីនបងប្អូនមើលនេះបងប្អូនណាចាអត់មានលហៃអីទេកម្មញ៉ៃស៊ីនចាវាអត់ក្តៅគូទេចាវាជាក់ចឹងណាបងប្អូនចាវាជាសាច់កម្មញ៉ៃចាអែមែនតើចាឥឡូវខ្ញុំបង្ហាញគូតក្រោយនិងក្លុកលីម៉ាស៊ីនទេបងប្អូនណាចា ចាអញ្ចឹងសម្រាប់បងប្អូនពុកម៉ែដែលគាត់នៅតាមបណ្ដាខេត្តបងប្អូនណាចាចំណាយមើលការ live របស់ខ្ញុំ4 5នាទីលេងលេងពីផ្ទះមកបងប្អូនណាចាបងប្អូនពេញចិត្តសូមតំណមកតាមទូរស័ព្ទនាងខ្ញុំមកចាហើយខាងនាងខ្ញុំមានសេវាដឹកជញ្ជូនបាន25ខេត្តក្រុងចាយកឡានជូនបងប្អូនពុកម៉ែដល់ផ្ទះអញ្ចឹងណាបងប្អូនចាសម្រាប់បងប្អូនពុកម៉ែដែលគាត់មិនទាន់មានបានបបរចាឬក៏អ៊ំអ៊ំចាស់ចាស់ឬក៏តាតាគាត់ឲ្យហ៊ានជិះផ្លូវឆ្ងាយចាឬក៏បងប្អូនបងស្រីបងប្រុសគាត់រវល់ការងារផ្សេងផ្សេងអញ្ចឹងណាគាត់ភារកិច្ចផ្សេងផ្សេងគាត់បានមកចំណាយពេលមកអញ្ចឹងបងប្អូនកុំបារម្ភចាខាងនាងខ្ញុំមានសេវាដឹកយកឡានជូនបងប្អូនពុកម៉ែដល់ផ្ទះតែម្ដងចាអញ្ចឹងសូមបងប្អូនពុកម៉ែមើលតការ live របស់ខ្ញុំទៅចាពេញចិត្តសូមចូលចាតម្លៃមួយខ្ញុំតាមទូរស័ព្ទក៏បានចាតាម Telegram ក៏បានដែរបងប្អូនណាចាកក់បិទការលក់នាងខ្ញុំនឹងយកឡានជូនបងប្អូនពុកម៉ែដល់ផ្ទះណាបងប្អូនចាអែមណាចាឥឡូវខ្ញុំបង្ហាញជាបន្តទៀតជូនបងប្អូនពុកម៉ែចាមើលគូតក្រោយនៅកន្លកលៀមសិនបងប្អូនចាចាហើយឡាននេះតម្លៃ20លើទេបងប្អូនណាចាចាឥឡូវបងប្អូនពុកម៉ែមើលចាគូតក្រោយចាបងប្អូនមើលភ្លីចានេះបងប្អូនចានេះមើលសាច់ដែកគូតក្រោយនេះបងប្អូនចាកន្លែងកង់សកួរសាច់ដែកស្អាតណាបងប្អូនចាសាច់ដែកស្អាតមានពុកច្រេះទេហើយដូចជាគេយើងមានមកកាហ្វេអស់ហើយចាសាច់ឡាសាច់ដែកសាច់ថ្នាំអីស្អាតចាហើយតម្លៃសមរម្យបងប្អូនណាចា20ស្ដើងទេបងប្អូនចាហើយហើយចំពោះគ្រឿងបន្លាស់ហើយតូចៗនេះគ្រប់ស្រួលរទៅបងប្អូនណាចាមិនថាជាងនៅតាមបណ្ដាខេត្តចាឬក៏ជាងនៅភ្នំពេញទេបងប្អូនចាជាពិសេសនៅខាងសាដេប៉ូអត់ខ្វះទេបងប្អូនណាចាគ្រឿងបន្លាស់វាស្រួលរទេធូធូទេបងប្អូនណាចាហើយចំណែកវាសាំងស៊ីតិចទេបងប្អូនចានេះវា4ម៉ាស៊ីនចាក្រុមហ៊ុនកូរ៉េចាអញ្ចឹងវាស៊ីសាំងតិចទេបងប្អូនចា100គីឡូស៊ី4លីត្រទេបងប្អូនយ៉ាងច្រើនស៊ី5លីត្រទេបងប្អូនចាស៊ីជាងម៉ូតូតិចតួចអីទេហើយយើងជិះបានច្រើនគ្នាចាតម្លៃវាស្មើនឹងតម្លៃម៉ូតូទេបងប្អូនណាចាអញ្ចឹងបងប្អូនពុកម៉ៅពតបើឡើងបងប្អូនណាចាឡានស្អាតបែបខ្ជូតតម្លៃទុនទុនបងប្អូនណាចាឥឡូវខ្ញុំបង្ហាញកន្លកលៀនម៉ាស៊ីនជូនបងប្អូនពុកម៉ែទស្សនាជាបន្តទេបងប្អូនណាចាចាម៉ាស៊ីនបងប្អូនមើលខ្ចីញញតែម្ដងបងប្អូនមើលចាប់ពីធ្នឹមនេះមកបងប្អូនណាចាហើយលេខតួចាចាម៉ាស៊ីនអត់មានសើមហៀប្រេងទេបងប្អូនចាហើយយើងប្រើមកប៊ីនបងប្អូននេះឡៃមកប៊ីនវាណាបងគេហៅម៉ាស៊ីនធំប្រអប់លេខធំបងប្អូនមើលអាខ្សែសយោសយោវាណាចាហ្នឹងគេហៅប្រើមកប៊ីនបងប្អូនណាចាម៉ាស៊ីនធំប្រអប់លេខធំវាជិះផ្លូវឆ្ងាយអីវាអត់មានឡើងកម្ដៅទេបងប្អូនណាជើងបារម្ភឡើងកម្ដៅទេព្រោះវាម៉ាស៊ីនធំអញ្ចឹងណាបងប្អូនណាចាប្រអប់លេខធំចាឥឡូវបងប្អូនពុកម៉ែមើលដបលើអត់ពុកអត់ច្រេះទេបងប្អូនមើលលេខកូដអីនៅមួយអែមចាសិនវិញអត់ថយអត់ហើយចាថ្មីខ្ចីញញតែម្ដងនេះបងប្អូនណាចាអែមចាចាឥឡូវខ្ញុំបានឡាយលម្អិតជូនបងប្អូនពុកម៉ែមើលគ្រប់កន្លកកលៀតអស់ហើយបងប្អូនណាចាអញ្ចឹងនាងខ្ញុំសូមអរគុណបងប្អូនពុកម៉ែចាដែលតែងតាមដានមើលការឡាយរបស់នាងខ្ញុំឲ្យមួយលក់ឡានពីដើមដល់ចប់បងប្អូនណាចាចាអញ្ចឹងសូមបងប្អូនពុកម៉ែកុំភ្លេចចាជួយ follow page ជួយ share និងជួយ like នឹងខ្ញុំម្នាក់មួយផងបងប្អូនណាចាអញ្ចឹងនាងខ្ញុំសូមអរគុណបងប្អូនណាចាជួបគ្នានៅវីដេអូក្រោយៗទៀតបងប្អូនចាអរគុណនិងជម្រាបលាបងប្អូនចាបាយបាយ។